សូមកុំអស់រំលងមកស្គាល់កន្លែងកំសាន្តពីរកន្លែងទៀតហើយនៅខេត្តសៀមរាបកំពុងតាក់ចិត្តភ្ញៀវទេសចរព័ត៌មាននេះឧបត្ថម្ភដោយប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិកកុំអស់រំលងមកស្គាល់កន្លែងកំសាន្តថ្មីពីកន្លែងទៀតហើយនៅខេត្តសៀមរាបកំពង់តាក់ចិត្តភ្ញៀវទេសចរទឹកដីខេត្តសៀមរាបមិនត្រឹមតែជាស្ថានសម្បូរទៅដោយប្រាង្គប្រាសាទនោះទេថែមទាំងសម្បូរទៅដោយកន្លែងកំសាន្តបែបធម្មជាតិជាច្រើនទៀតផងដែលទើបតែបង្កើតថ្មីថ្មីដែលក្នុងនោះមានទាំងភូមិឋានស្នាក់នៅតាមបែបស្រុកស្រែចំការតំបន់លំហែបែបមាត់ទឹកនិងបែបវាលស្រែធម្មជាតិទៀតផងស័ក្តិសមបំផុតសម្រាប់អ្នកចូលចិត្តដើរកំសាន្តនិងថតរូបលេងថ្ងៃនេះផងដែរក៏សូមណែនាំកន្លែងកំសាន្តថ្មីពីកន្លែងក្នុងភូមិសាស្ត្រខេត្តសៀមរាបដែលមានឈ្មោះថាស្ពានពោះអូមានជ័យនិងភូមិលំហែសរសៃ1ស្ពានពោះអូមានជ័យស្ថិតនៅក្នុងភូមិអូមានជ័យឃុំស្វាយលើស្រុកស្វាយលើខេត្តសៀមរាបជាកន្លែងកំសាន្តធម្មជាតិដែលមានបរិយាកាសស្ងប់ស្ងាត់ស្រស់ស្រាយនិងប្លែកអារម្មណ៍អមដោយព្រៃព្រឹក្សាបៃតងព័ទ្ធជុំវិញនិងស្ពានវែងអន្លាយអូសកាច់កោងនៅលើវាលស្រែលាតសន្ធឹងល្វឹងល្វើយគួរជាទីមនោរម្យក្រៃលែង2ភូមិលំហែសរសៃស្ថិតនៅចម្ងាយប្រមាណជាង300គីឡូម៉ែត្រពីរាជធានីភ្នំពេញជាកន្លែងដែលផ្ដល់នូវរសជាតិជីវិតមួយបែបជាតំបន់ដែលមានទេសភាពវាលស្រែអមជាប់នៅក្បែរជើងភ្នំម្ដុំមាត់អូអាចអង្គុយលេងមើលផ្កាយរះក្នុងពេលរាត្រីដុតភ្លើងអាំងត្រីនិងអាចបោះតង់សម្រាកបានផងដែរមិនតែប៉ុណ្ណោះនៅទីនោះមានខ្យល់អាកាសធម្មជាតិដ៏បរិសុទ្ធដែលអាចផ្ដល់ឲ្យប្រិយមិត្តនូវអារម្មណ៍ពិតជាមួយទេសភាពដ៏ស្រស់ត្រកាលអាចបន្ធូរបន្ថយនូវរាល់ទុកកង្វល់ទាំងឡាយទាំងពួងបានផងដែរ Today ISP get connected